ลานมาดอคอยบาดเลยเอาเลื่อนๆๆปุ้มๆเลื่อนเอาเลื่อนปุ้มไข่ระเบิดไข่ระเบิดเด้ประมาทอ่ะทั้งอ๋อนี่ឥឡូវนี้យកចាញ់មកបាន2នាក់រស់បាទរស់រស់ទាំង2នាក់ឡើយនេះគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានទៅប៉ែតប្រិមិត្តអស់នេះបាទប្រិមិត្តអស់នេះជួយសៀមអ្នកបងបាទសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានទៅប៉ែតអូនមកទៀតលឿនទៀតទីឡានគេបែកមុខចេញអត់អីហ៎បាទជិះសៀមអ្នកមួយប្រិមិត្តបាទជិះសៀមអ្នកមួយទៅប៉ែតI'm sorry, pal.
Heart rate too high.
Nam Bia. Nhóm nói tiền chất trông luôn. Nhóm nói chung là khai khả nè. Temperature too low. Temperature too low.Mata permit apa maaf on.